សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវិធីធ្វើម៉ាស់បិទមុខដែលជួយឲ្យផ្ទៃមុខរបស់យើងសតឹងណែនបំបត្តិស្បែកជ្រួញនិងជួយបំបត្តិអាចរុយបំបត្តិមុនក្បាលខ្មៅយ៉ាងឆាប់រហ័សហើយសម្រាប់គ្រឿងផ្សំដែលយកមកធ្វើម៉ាស់មានម្សៅរមៀតស្រស់ពងមាន់1គ្រាប់ចាគឺយើងមាន2មុខនេះសម្រាប់លាយបញ្ចូលគ្នាឥឡូវបងប្អូនមកមើលពីរបៀបធ្វើវិញម្ដងចាមុនដំបូងយើងគោះពងមាន់យកតែពណ៌សទេចារួចហើយយើងដាក់ម្សៅរមៀតនេះចុងស្លាបព្រាបាយកូរទាំងពីរមុខនេះឲ្យចូលគ្នាបានល្អសិនចាបន្ទាប់ពីបងប្អូនកូរសពចូលគ្នាហើយបងប្អូនត្រូវតែលុបលាងផ្ទៃមុខឲ្យបានស្អាតចារួចហើយចាំយកម៉ាស់នេះមកបិទនៅលើផ្ទៃមុខរបស់យើងដោយធ្វើការម៉ាស្សាថ្នមលាបថ្នមរួចហើយក៏អបទុកចោល10ទៅ15នាទីចាំលាងសម្អាតស្បែកមុខចេញជាមួយនឹងហ្វូមជាការស្រេចចាហើយវិធីនេះបងប្អូនគួរតែអនុវត្តវាមួយសប្តាហ៍ឲ្យបាន2ដងចាធ្វើឲ្យបានទៀងទាត់នោះបងប្អូននឹងទទួលបានស្បែកមុខសស្អាតភ្លឺមាត់រលោងភ្លាមតែម្ដងចាឥឡូវនេះបងប្អូនមកមើលពីការលាបនៅលើផ្ទៃមុខរបស់ខ្ញុំតែម្ដង I know you told your friend you're not okay and tell me what's wrong and why you never said you felt that way and guess you're trying to stay strong and fake a smile until I look away but I've known you too long it hurts to watch your blue eyes fade to gray as you fade away as you fade away Yeah, I'm about to fade away cause every time I wake up I feel like it's Monday something's going wrong with all the chemicals up in my brain